បាតុភិបខ្ញុំអត់ប្រើពាក្យថាទំនាស់អីទេនៅបាតុភិបនៃការទាមទារដីនៅចំណុចជុកតគួនឬក៏ហៅថាទីទួលសមត្ថភាពនិងចំណុចទីដីចំណុចអូរអំបិលហើយខ្ញុំក៏ចង់បញ្ជាក់ពីសាវតានៃប្រវត្តិដីនឹងបន្តិចដើម្បីឲ្យលោកក្រុមសាស្ត្រព័ត៌មានទាំងអស់ជ្រាបអំពីបញ្ហានេះ